ลาดนึงสะอาดเต็มบนนะมือกอบตันได้ออกเปียกกันแล้วสะอาดเต็มบนนะนี่บาดอรุณสุดแสดงปุ่มแม่บางปูนออกเนี่ยเรานี่ขยมถ้วยดำน้ำดอลพลอยจูตัวประสาทเหล็กล้วนให้บางปูนนะให้ประสาทกินเราเป็นขนมขยมถ้วยดำน้ำตามโปรหนึ่งนะบางปูนแบบมันตัวประสาทเลยเราขยมกับมันโตคือกระไรหนึ่งก็ได้จ้ะแบบเราเวทเดิมมาดองประสาทนั่นคือชั่วโมงพลายมันเต้นประสาทเหล็กขลุ่นโอ้นี่เคยไงอดเมียนประสาทเหล็กเนียงเดี๋ยวนี้มองปอนประสาทเหล็กขลุ่นประสาทผมสัตว์ทมมองปอนมือในจุดมินประสาทนั้นคือสเต็ปเตียนในภูมินะประสาทนั้นทมป้องนั่นไหนซุ่มทวีเลือกบุตรเตียงทมโยมาเพื่อซุ่มทวีไปด้อยนั่นเลยเบะจุดปีnâng tay một tiền thì con tay bảy chục bảy sum thúy ôi chà mình tiền nó chua hai chị bay buồn rồi cả lô bạt ấy xung thìa một tiền nữa lợi một tiền vô một đạn thưa xung thìa vào đó cái tới làng mền á một bề vào đó không mà bạch tập bộ cái chuột sạnสัตว์มันคมนะบางคนได้ก็สั่งปีอาไทยจมูกหมอกหัวคมเลยบัดจะบอกใส่ชุดพิสานเป็นปรางหมูทำตายคมมันเต็นอันนี้คือปรางเลยขันขนมนะบางคนปรางเลยขนมไงนั่งยังจุ่มบอลเต้บางคนไงจุ่มบอลเต้ปรางขนมนึ่งพายจีสอบไปละนึงสะอาดเต็มบนนะมือกอบตันได้ออกเปียกกันแล้วสะอาดเต็มบนนะนี่กอบเปียกกันได้ขนาดใบจีเมียนได้นะนี่กำบังหนึ่งกำบังหนึ่งมือเตียงหนึ่งนะใบจีเมียนจำละได้อ๋อนี่ขนาดก็มีแรงตัวนี้
អានtênខ្ញុំដាក់មកក្រមតិចដើម្បីមើលច្បាស់ស្អាតណាសម្រាប់នឹងได้ឃើញសោះព្រោះได้ឃើញសោះសតវត្សទី9ពេលកណ្ដាលសតវត្សទី9ចុងសតវត្សទី9គឺចម្លាក់គឺខុសពីនឹងសសរពេជ្រណាបងប្អូនមិនដឹងថាទីទេពអង្គណាទេនេះឃើញស្ទង់ណាដើមអីសតបឡាទាំងអស់ផ្ដែមួយផ្ទាំងខាងនេះស៊ុំទ្វារសត្វហ្នឹងគឺបែរមុខទៅទិសខាងកើតណាខាងនេះជំហៀងខាងលិចបាច់នៅតែស្អាតបងប្អូនណាក្បាច់នេះបាច់ផ្លែណាសតវត្សទី7សតវត្សទី9អីគឺក្បាច់គឺផ្លែមែនទេមើលទៅសាឡងប្រប៉ាន់ណានៃគ្រាន់តែដុំអត់លង្កោជុំវិញប្រាង្គប្រាសាទនេះលង្កោចំណែកមកដុំហ្នឹងប្រហែលជាមើលទៅដូចនេះបងប្អូនណាដូចមឈូសនេះមើលហើយជាមឈូសមែនណានេះបែកជាប្រមាណកណាត់ហើយជាមឈូសគុណមឈូសមួយនៅក្នុងប្រាង្គប្រាសាទហើយនេះគឺកម្រោមើលខ្ញុំទៅមើលខាងកើតបន្តិចនេះខាងនេះផ្លូវចូលពីជំហៀងកាមណាខាងសពព្រៃស្នាមកជីកោះកកាយលងកោណានេះជីកោះកកាយជំវិញប្រាសាទហើយកយអត់យកមកដាក់គៀននឹងលងកោប្រាសាទនឹងអាចនឹងកសាងនៅសតវត្សទី7ឬមួយក៏សតវត្សទី9នឹងឯងបងប្អូនណាព្រោះអីមើលតាមចម្លាក់នៅតាមប្រាង្គប្រាសាទគឺប្រហែលជាកសាងនៅសតវត្សទី7ឬមួយក៏សតវត្សទី9នឹងឯងណាព្រោះអីចម្លាក់នឹងនៅសតវត្សពេលកណ្ដាលសតវត្សទី9ចុងសតវត្សទី9សតវត្សទី10
ពាក់កណ្ដាលសតវត្សទី10ចុងសតវត្សទី10សតវត្សទី11ពាក្យកណ្ដាលសតវត្សទី11ឬមួយក៏ចុងសតវត្សទី11គឺអត់មានចម្លាក់អញ្ចឹងទេបងប្អូនណាចម្លាក់ផ្សេងជាងនឹងបាទបងប្អូនឃើញទេប្លែកមែនទែនណាមិនមានតែមួយទេខាងនេះក៏មានដែរនេះហើយខាងនេះក៏មានដែរប៉ុន្តែបាំងនឹងនេះប្រហែលជាសុំទ្វារណាមកដុំនឹងគឺបាំងអញ្ចឹងមើលចម្លាក់ផ្សេងទៀតគឺអត់ឃើញតែមួយជំហានខាងណែចម្លាក់នឹងគឺអាទិទេពស្រីទេបងប្អូនណាមិនប្រុសទេចម្លាក់អាទិទេពស្រីឃើញទេបងប្អូនស្អាតមែនទែនណាស្អាតបាទតែប៉ុណ្ណឹងទេបងប្អូនណាប្រាសាទលាក់ខ្លួនបាទលាក់ខ្លួនគឺមិនសូវមានបងប្អូនស្គាល់ទេប្រាសាទនេះមុនដំបូងខ្ញុំថាប្រាសាទលាក់នាងតាដោយសារតែប្រាសាទលាក់អីដឹងតែលាក់នាងហើយប៉ុន្តែមិនមែនលាក់នាងទេគឺលាក់ខ្លួនណាប្រាសាទនឹងឈ្មោះប្រាសាទលាក់ខ្លួនតាមដែលខ្ញុំមើលនៅក្នុង Google Map មិញណាគេដាក់ប្រាសាទលាក់ខ្លួនហើយប្រាសាទនឹងគឺអត់សូវមានបងប្អូនស្គាល់ប្រហែលទេណាដោយសារតែលាក់ខ្លួននៅក្នុងព្រៃព័ទ្ធជុំវិញទៅដោយផ្ទះអ្នកភូមិបាទតែប៉ុណ្្នឹងទេបងប្អូនណាប្រាសាទលាក់ខ្លួនគឺកសាងអំពីអត់ហើយជាមួយថ្មភក់ណាបងប្អូនប្រាសាទនឹងគឺធំហើយចេញពីប្រាសាទនឹងគឺខ្ញុំទៅលេងប្រាសាទមួយទៀតគឺមានឈ្មោះថាប្រាសាទស្រងែណាដែលស្ថិតនៅខាងជើងនឹងហើយមុនមកដល់ប្រាសាទលាក់ខ្លួនគឺខ្ញុំទៅលេងប្រាសាទគោកត្រាំងណាបាទទៅដល់ប្រាសាទគោកត្រាំងគឺនៅក្នុងប្រាសាទនឹងគឺសុទ្ធតែព្រៃហើយលឺស្អីខ្សេកខ្សោនៅក្នុងព្រៃមានអារម្មណ៍មួយតែព្រឺខ្វាមែនទេបងប្អូនចឹងហើយខ្ញុំអត់នៅយូរទេគឺខ្ញុំចេញពីប្រាសាទគោកត្រាំងគឺខ្ញុំបើកម៉ូតូមកលេងប្រាសាទលាក់ខ្លួនបណ្ដោយណាបាទតែប៉ុណ្្នឹងទេបងប្អូនណាបាយ